ជាមួយនាងខ្ញុំនៅរាត្រីនេះចប់តែប៉ុណ្ណេះសូមអរគុណនិងសូមជម្រាបលា ថ្ងៃទី 12 ខែមេសាឆ្នាំ 1975 5 ថ្ងៃមុនការដើរចូលក្រុងភ្នំពេញប្រកបដោយជោគជ័យរបស់ខ្មែរក្រហម មេដឹកនាំម្នាក់ក្នុងបណ្ដាមេដឹកនាំនៃចលនាតស៊ូ គឺអៀងសេរីកំពុងស្ថិតនៅខេត្តខ្វាងត្រីវៀតណាមខាងត្បូងឯណោះសេរីមានដើមកំណើតចេញពីគ្រួសារខ្មែរក្រោមមួយហៅម្យ៉ាងទៀតថាជនជាតិភាគតិចខ្មែរនៅដែនដីសណ្ដមេគង្គនៃប្រទេសវៀតណាមគាត់បានក្លាយទៅជាជនម៉ាក់ស៊ីស-លេនីនីយមម្នាក់ក្នុងរយៈពេលដែលគាត់សិក្សានៅក្រុងប៉ារីសនាទសវត្សរ៍ 50 ហើយរួមជាមួយនឹងនិស្សិតដទៃទៀតដែលមានទាំងប៉ុលពតផងនោះ
គាត់បានបង្កើតក្រុមតស៊ូផ្នែកនយោបាយនិយមកុម្មុយនីសមួយនៅទីនោះក្រោយមកគាត់បានក្លាយទៅជាមនុស្សទី2របស់ខ្មែរក្រហមថែមទៀតគឺបងទី2ដ៏គួរឲ្យព្រឺខ្លាចក្នុងបទសម្ភាសន៍មួយនៅឆ្នាំ1980សារីបានរៀបរាប់ប្រាប់ថាគាត់បានធ្វើដំណើរឆ្លងកាត់តំបន់ដែលទើបនឹងរំដោះបានថ្មីៗនៅវៀតណាមខាងត្បូង ដើម្បីទៅកាន់ទីក្រុងប៉េកាំងតាមតំបន់រំដោះរបស់កម្ពុជានៅពេលគាត់បានទទួលទូរលេខមួយរបស់ក្រុមហ្នូយដែលប្រាប់ឲ្យគាត់ដឹងពីការដកថយរបស់អាមេរិកកាំងសម្រាប់សេរីផ្លូវនៅសល់ដែលគាត់ត្រូវធ្វើដំណើរគឺផ្លូវលំហូរជំនាញដ៏សំខាន់ពិបាកស្មុគស្មាញជាពិសេសក្នុងការឆ្លងកាត់ប្រេងនានាដែលមានទឹកហូរខ្មួលខ្មាញ់ក្នុងខេត្តរតនគិរីរបស់កម្ពុជានោះ គឺក្រាន់តែដើម្បីស្គាល់ប៉ុណ្ណោះក្នុងអំឡុងពេលសង្គ្រាមគាត់ធ្លាប់បានរស់នៅប្រទេសវៀតណាមជាច្រើនឆ្នាំដោយពុះពៀតតស៊ូនឹងគ្រោះថ្នាក់ជាច្រើនលើកក្នុងការដើរឆ្លងកាត់ទៅមករវាងប្រទេសទាំងពីរប៉ុន្តែដំណឹងស្ដីពីការដួលរំលំនៃទីក្រុងភ្នំពេញដែលច្បាស់ជាកើតមានក្នុងពេលឆាប់ៗបានផ្លាស់ប្ដូរអ្វីៗទាំងអស់ តែក្នុងរយៈពេលដ៏ខ្លីផ្លូវលំហូរជំនាញដែលជាផ្លូវតាក់ទងដ៏សំខាន់បំផុតជាមួយបដិវត្តកម្ពុជាបានប្រែជាលែងមានប្រយោជន៍ទាំងស្រុងជំនួសការបន្តដំណើរឆ្លងកាត់ជួរភ្នំម៉ាណាមតាមរថយន្តជីបដែលធ្វើឲ្យនឿយលំបាកស្ទើរបាក់ចង្កេះនោះសេរីបានប្រែគំនិតធ្វើដំណើរតាមយន្តហោះទៅទីក្រុងហាណូយវិញហើយចេញពីទីនោះគាត់បានបន្តដំណើរឆ្ពោះទៅក្រុងប៉េកាំងទៀត គាត់បានមកដល់ក្រុងភ្នំពេញនៅថ្ងៃទី24ខែមេសាឆ្នាំ1975តាមយន្តហោះ Boeing 727របស់ចិនមួយគ្រឿងដែលនេះជាយន្តហោះបរទេសដំបូងបំផុតដែលមកចុះចតនៅប្រទេសកម្ពុជាថ្មីសម័យកាលនៃផ្លូវលំហូរជំនាញបានគូចមកបញ្ចប់ត្រឹមនេះអ្វីដែលសេរីពូម៉ានីយី គឺក្នុងរយៈពេលនៃដំណើរឆ្លងកាត់ដ៏ខ្លីរបស់គាត់នៅទីក្រុងប៉េកាំងគាត់បានជួបពិភាក្សាជាមួយពួកមេដឹកនាំចិនអំពីការពង្រឹងកងទ័ពរបស់កម្ពុជាឲ្យរឹតតែរឹងមាំឡើងទៀតគាត់បានស្នើសុំឲ្យពួកចិនបញ្ឈប់ការផ្ដល់គុតគង់អាវុធនិងសម្ភារៈយោធាតាមមជ្ឈបាយដោយសពដងទៀតទៅគឺកុំឲ្យធ្វើតាមរយៈវៀតណាម ពីរឺបីសប្តាហ៍ក្រោយមកនាវាធំៗរបស់ចិនជាច្រើនគ្រឿងដែលផ្ទុកស្រូវប្រេងឥន្ធនៈនិងគ្រឿងឧបភោគបរិភោគបានចូលមកចតនៅកំពង់ផែកំពង់សោមប៉ុន្តែមុនការមកដល់របស់នាវាចិនទាំងនេះដែលបញ្ចប់ជានិមិត្តរូបមួយនៅភាពឯកោរបស់ប្រទេសកម្ពុជាបដិវត្តន៍ខ្មែរក្រហមបានតវ៉ាជំទាស់នឹងការត្រួតត្រារបស់វៀតណាមឬកោះទាំងឡាយក្នុងឈូងសមុទ្រថៃស្រេចទៅហើយ ដោយយោងមកប្រើឡើងវិញនៅការទៀមទាពីមុនមួយរបស់កម្ពុជាតាក់ទងនឹងកោះភូកុកខ្មែរហៅកោះត្រល់ខ្មែរក្រហមបានវាយលុកតាមផ្លូវសមុទ្រចូលត្រួតត្រាលើកោះនោះយ៉ាងរហ័សកងទ័ពទាំងនោះបានឡើងទៅលើកោះនៅថ្ងៃទី4ខែឧសភាឆ្នាំ1976 6ថ្ងៃក្រោយមកខ្មែរក្រហមបានវាយយកកោះផូឡូប៉ងសងវៀតណាមហៅថូជូខ្មែរហៅកោះក្រចកសេះថាទៀត ក្រោមការគំរាមកំហែងនៃអាវុធប្រជាជនវៀតណាមប្រាំរយនាក់បានត្រូវបណ្ដេញចេញពីទីនោះ ទៀតអស់ចារវាទៀតគ្រៀវខ្លាតទូក្រំព្រីមានប្រពៃនេះតាំងនិវត្តចិញ្ចែងយូរលងក្រៃលែងដូចអង្គគុណរីតទូតាំងពីបាតដៃតទេបងប្អូននេះខំប្រដឹកណៃចម្រុងកំបិនតំលើងធ្វើអាយវិញ
bóng ôn đinh rơi rộng trùng vị trí chi ông to láng lưng hòm khô tập hiệu cung lập សព្ទាក្រោយការកាន់កាប់របស់ខ្មែរក្រហមវៀតណាមបានបើកការវាយបោកមួយសងទៅវិញដោយបានសម្លាប់ខ្មែរក្រហមអស់ជាច្រើនអ្នកនិងចាប់បាន ដោយគ្មានសួរយោបល់ក្រុមភ្នំពេញឡើយវាអាចថាពួកកម្មាភិបាលដែលចូលចិត្តឈឺឆ្អែលនឹងការងារបានប្រព្រឹត្តជ្រុលហួសពីបទបញ្ជាក្នុងភារកិច្ចការពារទឹកដីកម្ពុជាដើម្បីវាយប្រហារទៅលើកោះទាំងឡាយរបស់វៀតណាមផងដែរប៉ុន្តែអ្វីដែលទំនោរបំផុតគឺថាបទបញ្ជាតែងតែត្រូវផ្ដល់ពីថ្នាក់លើទៅក្រោមជានិច្ចដោយពិតខ្មែរក្រហមប្រហែលជាជឿថាការកាន់កាប់កោះទាំងនោះនឹងបានទៅជាទឡ័យកមួយសម្រាប់ជួយពង្រឹងដល់ការសម្ដែងផ្សេង
ដែលពេលនោះជាព្រះប្រមុខរដ្ឋកម្ពុជាធ្លាប់បានសារល្បងដោយឥតបានការដើម្បីទាមទារយកកោះត្រល់ពីវៀតណាមមកវិញតាមរយៈផ្លូវទូតដែរនៅពេលនោះសម្ដេចបានថ្លែងរបៀបជាការព្រមានថាការបាត់បង់កោះទាំងនោះនឹងដែនសមុទ្រដែលព័ទ្ធជុំវិញអាចបណ្ដាលឲ្យកំពុងផែកំពុងសោមត្រូវថប់ដង្ហើមនិងក្នុងរយៈពេលដ៏ខ្លីគឺទីបញ្ចប់នៃឯករាជ្យរបស់យើង ក្នុងភាពច្របូកច្របល់ដែលកើតមានបន្តបន្ទាប់ពីការដួលរលំនៃទីក្រុងប្រេណាកូខ្មែរក្រហមទំនោរជាកិត្តឃើញថាពេលវេលាបានមកដល់ហើយដើម្បីសម្រេចទាមទារទឹកដីទាំងឡាយរបស់ខ្លួនតាមរយៈការចូលកាន់កាប់ដោយកម្លាំងទ័ពតែម្ដងប៉ុលពតអតីតនិស្សិតដែលទៅទីក្រុងប៉ារីសធ្វើការសិក្សាខាងផ្នែកវិទ្យុអកេសនីហើយប្រឡងបញ្ចប់នោះគឺជាអ្នកម៉ាក់ស៊ីសនីយមដែល ងប់នឹងទ្រឹស្ដីកុម្មុយនីសហ៊ុនហែនបានក្លាយទៅជាអគ្គលេខាធិការបកកុម្មុយនីសកម្ពុជានៅដើមទសវត្សរ៍60ពេលនេះគាត់អាចដាក់ឲ្យអនុវត្តនៅគំនិតដែលចង់ឲ្យមានការកែទម្រង់ដាច់ខាតខាងនយោបាយនិងការស្អប់ខ្ពើមដោយមិនដឹងរឿងអ្វីដែលកប់យ៉ាងជ្រៅក្នុងចិត្តរបស់គាត់ចំពោះប្រទេសវៀតណាមដែលជាសត្រូវគ្នាគ្មានទីបំផុត បន្ទាប់ពីការវាយដណ្ដើមយកទីក្រុងភ្នំពេញបានភ្លាមប៉ុលពតបានចេញមតិណែនាំមួយមានប្រាំបីចំណុចក្នុងនោះមានពីរចំណុចដែលបញ្ញត្តិឲ្យធ្វើការបណ្ដេញអនិច្ចជនវៀតណាមទាំងអស់ចេញពីកម្ពុជានិងការបញ្ជូនទ័ពទៅកាន់ព្រំដែនជាពិសេសព្រំដែនវៀតណាមប៉ុន្តែភាពអមនុស្សធម៌នៃប្រតិកម្មរបស់វៀតណាមបាននាំឲ្យមានការពិនិត្យឡើងវិញនៅមូលកភាពនៃវិធានការមួយដែលត្រូវធ្វើឡើងដោយប្រញាប់ដូចគ្នា ថ្ងៃទី2ខែមិថុនាឆ្នាំ1975ងៀងវ៉ាន់លេងសមាជិកការិយាល័យនយោបាយមជ្ឈិមបកកុម្មុយនីសវៀតណាមបានធ្វើដំណើរមកក្រុងភ្នំពេញតាមរថយន្តដើម្បីជួបប៉ុលពតពិភាក្សាគ្នាពីរឿងនេះក្នុងភាពស្មោះត្រង់ពីក្នុងដួងចិត្តប៉ុលពតបានការពារខ្លួនដោយព្រមទទួលស្គាល់កំហុសនេះនិងសម្ដែងការសោកស្ដាយរបស់គាត់ផងដែរ នៅចំពោះមុខលេងគាត់បានទទួលស្គាល់ការពិតនៃការចូលលុកលុយរបស់កម្ពុជាប៉ុន្តែគាត់បានអះអាងថាការប្រឈមមុខដ៏ខ្លោចផ្សានិងដ៏បង្អួតឈាមនេះគឺបណ្ដាលមកពីយុទ្ធជនកម្ពុជាមិនសូវស្គាល់ភូមិសាស្ត្រតំបន់នោះ
វៀតណាមមិនជឿសម្ដីដំបងដំបងនេះទេពិតណាស់ប៉ុលពតគឺជាមនុស្សដែលត្រូវគេទទួលស្វាគមន៍រាក់ទាក់នៅទីក្រុងហាណូយប៉ុន្តែក្នុងពេលជាមួយគ្នានោះវៀតណាមបានបើកការវាយលុកមួយយ៉ាងទាំងជើងអាកាសទាំងជើងទឹកទៅលើកោះភូឡាវ៉ៃរបស់កម្ពុជាថ្មីនៅពេលដែលប៉ុលពតដែលអមដំណើរដោយអៀងសេរីអគ្គលេខាធិការបក្សរងនួនជានិងមេដឹកនាំមួយចំនួនទៀតទៅដល់ ក្រុងហាណូយនៅថ្ងៃទី12ខែមិថុនាឆ្នាំ1975ដើម្បីធ្វើទស្សនកិច្ចជាបងប្អូនមួយនោះអ្វីៗបានចប់ស្រេចទៅហើយនៅកោះភូឡាវ៉ៃដែលទុងជាវៀតណាមបានបក់រវិចនៅទីនោះជាស្រេចថ្ងៃទី14ខែមិថុនាឆ្នាំ1975ដោយនិយាយបន្តពីការមិនចេះទុកមាត់របស់ពួកភ្នាក់ងារសម្ងាត់អាមេរិកាំង កាសែត New York Times បានផ្សព្វផ្សាយជាសាធារណៈពីការដណ្ដើមបានកោះនោះដែលលើកដែលធ្វើឡើងអំពីប្រវត្តិសាស្រ្តខ្មែរក្រហមកាលពីឆ្នាំ1900ក្នុងរបបប្រល័យពូជសាសន៍ចំនួនប៉ុលពតបាន ហើយយើងនឹងចាប់បន្តទៀតបន្ទាប់ពីយើងបានសម្ភាសន៍ជួបជាមួយនឹងព្រះអង្គសូមពីអង្គគឺព្រះអង្គសៅខុនហើយព្រះអង្គញ៉ាំកំតែងហើយដែរសម្បត្តិសូមថ្វាយបង្គំព្រះអង្គសៅខុនដែលជាប្រធានសមាគមសហគមន៍ប្រសងខ្មែរនៅសហរដ្ឋអាមេរិកហើយនឹងហើយថាជាជាចាត់ការវត្តទៅតាមដែរ ហើយនឹងព្រះមន្តនៃគំទេងជាសុមេធវងហើយលោកនឹងនាំមកនៅក្នុងពិសេសពាក់ព័ន្ធនឹងការដំណើរការអភិវឌ្ឍរបស់វត្តខ្មែរនៅក្នុងលវែលបាទមិនដឹងថាសូមហើយបងសាធុនឹងនាំមកអំពីបនចក្រនានុពលរំលឹកខួប 5 ឆ្នាំរបស់សម្តេចព្រះមហាកុសលនឹង